កាន់វីដេអូថ្មីអញ្ចឹងថ្ងៃនេះខ្ញុំធ្វើការចែកម្លែកមេរៀនមួយគឺshortcut ក្នុងការបង្កើតជួរដេកនិងជួរឈរនៅក្នុង Microsoft Excel ធម្មតានៅពេលអ្នកនរចង់បង្កើតជួរមួយអ្នកនរគ្រាន់តែធ្វើការចុចចេះ right click ហើយ insert ហើយអ្នកនរឬក៏យើងឈរបើនៅលើជួរ column វិញជួរឈរវិញហើយ right click ហើយ insert ប៉ុន្តែទៅនឹងយើងក៏មាន shortcut ដើម្បីបង្កើតជួរឈរឬក៏ជួរដេកដែរអ្នកនរព្រោះហ្នឹងពេលយើងធ្វើអញ្ចឹងទៅវាអាចលឿនបើសិនមកយើងអង្គុយ right click ចេះហើយ insert ម្ដងមួយថាខ្ញុំមាន2 3ខ្ញុំ insert ចេះម្ដងមួយអញ្ចឹងអាហ្នឹងវាអាចយឺតអូខេឥឡូវឧទាហរណ៍ថាអ្នកនរចង់បង្កើតជួរដេកនេះមួយអញ្ចឹងអ្នកនរចុច Control Shift ហើយសញ្ញាបូកឃើញទេអញ្ចឹងខ្ញុំចុច Control Shift បូកវាលោតតាក់មកអញ្ចឹងបើសិនអ្នកនរចង់បាន4 10គឺចុចវាទៅគឺវានឹងបង្កើតជួរដេកយើងច្រើនមកអ្នកនរឃើញទេអូខេចុច Control Z មកវិញអូខេ Control Z សិនអូខេអញ្ចឹងជួយឈរដូចគ្នាអ្នកនរគ្រាន់ធ្វើការឈរលើ column ណាមួយមកឥឡូវខ្ញុំចង់បង្កើតជួរឈរនៅកន្លែងនេះឧទាហរណ៍ជាអ្នកនរចុច Control Shift បូកដែរមកអូខេវាបង្កើតឲ្យនេះឃើញទេវាបង្កើត column ឲ្យយើងហ្មងហើយសម្រាប់អ្នកនរចង់លុបវាមកវិញអូខេអញ្ចឹងយើងចុច Control ហើយដកអញ្ចឹងលើ keyboard អ្នកនរចុច Control ឲ្យជាប់ដកអញ្ចឹងអានេះដូចគ្នាឥឡូវខ្ញុំបង្កើត Control Shift បូកហើយផ្សំមកខ្ញុំចង់លុបអាណាមួយខ្ញុំចុច Control ដកឬក៏ខ្ញុំឈរលើអានេះខ្ញុំចុច Control ដកយើងមិនបាច់ខ្ញុំ select លើវាហើយ right click ហើយយកពាក្យ delete ទេអញ្ចឹងវាអាចធ្វើឲ្យយើង take time អូខេអរគុណអ្នកគ្នាអញ្ចឹងមេរៀនថ្ងៃនេះគឺខ្ញុំចែកម្លែកតែប៉ុណ្្នឹងបើសិនមកអ្នកនរគ្នាមានជាចម្ងល់អីអាច comment នៅក្នុងវីដេអូខាងក្រោមបាយបាយជួបគ្នានៅមេរៀនបន្ទាប់